សូមជម្រាបសួរនិងសួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់គម្ពីរ STEAM បាទថ្ងៃនេះយើងមកតមេរៀន Kdenlive របស់យើងមួយចំណុចទៀតទាក់ទងទៅនឹងការadd speed ធ្វើ slow motion និងធ្វើ reverse clip នៅលើវីដេអូ clip របស់បងប្អូនបាទសូមបងប្អូនចូលទៅមើលកម្មវិធី Kdenlive ទាំងអស់គ្នាបាទបន្ទាប់មកចាប់ផ្ដើមទាញនៅវីដេអូ clip របស់បងប្អូនចូលបាទឧទាហរណ៍ថាខ្ញុំមានវីដេអូមួយដែលមាន speed normal speed ធម្មតាគឺប៉ុណ្ណឹងបាទហើយនេះបាទតាមកប៉ែនេះស្អាតជាងគាត់ទៅមួយអញ្ចឹងមុខជឿនជីតាមផ្លូវនោះអត់ស្អាតទេស្អាតតែយើងត្រឡប់ទៅពីណាដែលគេបាទដើម្បីឆេញវីដេអូ speed សូមបងប្អូន right click លើវីដេអូ clip របស់បងប្អូនបន្ទាប់មកសូមបងប្អូនជ្រើសនៅពាក្យថា change speed បាទក្នុងវីដេអូ speed ធម្មតាបាទក្នុង normal speed គឺ 100.00 បាទអញ្ចឹងដើម្បី add speed សូមបងប្អូនថែម speed ឧទាហរណ៍ខ្ញុំដាក់150បាទឥឡូវspeed វីដេអូ speed របស់ខ្ញុំនឹងfast ជាងមុនបាទអូខេខ្ញុំនឹងធ្វើការ play ជូនបងប្អូនអូខេប៉ុណ្ណឹងបាទហើយតើតងទៅនឹងការធ្វើ slow motion ក៏ដូចគ្នានឹងដែរគឺបងប្អូនគ្រាន់តែ right click បន្ទាប់មកសូមបងប្អូនជ្រើសនៅពាក្យថា change speed បាទ change speed ហើយបងប្អូនអាចយក50ឬក៏60.00តាមចំណង់ចំណូលចិត្តរបស់បងប្អូននៅក្នុងការធ្វើ slow motion ដើម្បីឲ្យវីដេអូ clip របស់បងប្អូនទៅជា normal speed វិញបងប្អូនអាចចូលទៅright click បន្ទាប់មកជ្រើសនៅពាក្យថា change speed បាទ change speed បន្ទាប់មកបងប្អូន change ទៅ100វិញបាទចឹងនោះវីដេអូរបស់បងប្អូននឹងទៅជា normal speed ធម្មតាវិញបាទមួយចំណុចទៀតបើសិនជាបងប្អូនចង់ឲ្យវីដេអូ clip របស់បងប្អូនត្រង់ចំណុចនេះមានល្បឿនលឿនហើយចំណុចនេះ slow motion បងប្អូនអាចចូលទៅកាប់វីដេអូរបស់បងប្អូនបន្ទាប់មកបងប្អូនធ្វើការ change នៅ speed របស់វាបាទហើយមួយចំណុចទៀតដែលខ្ញុំចង់បង្ហាញជូនបងប្អូនគឺទាក់ទងទៅនឹងការធ្វើ reverse clip បាទreverse clip គឺមានន័យថាបញ្ច្រាស់ធ្វើឲ្យ clip របស់យើងច្រាស់មកវិញបាទអូខេខ្ញុំនឹងធ្វើការធ្វើ reverse clip នៅលើ clip មួយនេះជូនបងប្អូនទស្សនាបាទដោយថា clip មួយនេះគឺងាយស្រួលនៅក្នុងការពន្យល់បងប្អូនអំពីការធ្វើ reverse clip បាទគឺថាធ្វើឲ្យវីដេអូរបស់យើងទាញច្រាស់មកវិញបាទឧទាហរណ៍ក្នុងវីដេអូមួយនេះជាវីដេអូចូល10ទឹករបស់ខ្ញុំចង់ឲ្យចង់ធ្វើឲ្យ10ទឹកនឹងត្រឡប់មកកាន់ដៃរបស់ខ្ញុំវិញបាទអូខេដែលវីដេអូធម្មតាគឺបែបនេះបាទគឺបែបនេះបាទហើយខ្ញុំនឹងធ្វើ reverse clip ដើម្បីឲ្យដកទឹកនឹងទាញមកកាន់ដៃរបស់ខ្ញុំវិញបាទដើម្បីធ្វើ reverse clip សូមបងប្អូនចូលទៅកាន់វីដេអូ clip របស់បងប្អូនបន្ទាប់មកសូម right click ហើយសូមបងប្អូនជ្រើសនៅពាក្យថា change speed បាទបន្ទាប់មកបងប្អូនអាចធ្វើការដាក់នៅ speed ធម្មតា fast speed ឬក៏ slow motion តាមចំណង់ចំណូលចិត្តរបស់បងប្អូនបន្ទាប់មកសូមបងប្អូនជ្រើសនៅ click នៅពាក្យថា reverse clip បាទបន្ទាប់មកសូមចុច OK
អូខេពេលនេះខ្ញុំនឹងធ្វើការ play video ជូនបងប្អូនបន្ទាប់ពីធ្វើការ reverse clip រួចបាទឃើញថាលយមែនតើបាទគឺថាដបទឹកនឹងបានត្រឡប់មកកាន់ដៃរបស់ខ្ញុំវិញដូចជាយើងមានយុទ្ធសាស្ត្រអីម្យ៉ាងក្នុងការចុះវាមកវិញអូខេខ្ញុំនឹងដាក់ឲ្យវាក្នុង slow motion ដើម្បីឲ្យបងប្អូនទស្សនាបាទចំពោះមេរៀនមួយហ្នឹងខ្ញុំសូមបញ្ចប់តែប៉ុណ្ណេះហើយយើងនឹងជួបគ្នានៅមេរៀនក្រោយៗទៀតបាទសូមអរគុណនិងសូម